ជំរាបសួរចានាងខ្ញុំកំពុងរៀបចំវេចខ្ចប់អីវ៉ាន់ដាក់ទៅឲ្យអតិថិជននៅខាងខេត្តពោធិ៍សាត់ចាតែគាត់មានបញ្ហាភ្នែកឡើងបាយគាត់តំណាក់តំណងខាងនាងខ្ញុំយូរដែរហើយតែគាត់មិនសម្រេចចិត្តក៏មកយកទៅប្រើទេរហូតទៅដល់គាត់ទៅផ្សារទៅឃើញអ្នកនៅផ្សារគាត់ប្រើប្រាស់គាត់ក៏បានសាកសួរអំពីប្រសិទ្ធភាពក៏ដូចជាគុណភាពចាចឹងខាងអ្នកប្រើប្រាស់នោះគាត់ប្រើទៅដឹងធូរដឹងប្រសិទ្ធភាពអញ្ចឹងក៏គាត់តាក់ទងមកខាងនាងខ្ញុំឲ្យរៀបចំឲ្យគាត់មួយឈុតឥឡូវនឹងពងវេចខ្ចប់ជូនគាត់ចាពុកម៉ែបងប្អូនមិនថាមានបញ្ហាប្រើភ្នែកស្វាងភ្នែកចាប់ភ្នែកស្ងួតចាប់ភ្នែកដូកតុយថ្លែនឡើងបាយមកចុកសារលាបាក់ភ្នែកទាំងដកក្នុងភ្នែកនោះទេចាយើងមានជាផលិតផលគាត់ចម្រាញ់ពីធម្មជាតិជាប្រភេទគ្រាប់សម្រាប់លេបចំពោះការលេបចារយៈពេល3ទៅ5ថ្ងៃឬយ៉ាងយូរមួយសប្តាហ៍នឹងឲ្យប្រសិទ្ធភាពហើយធានាជូនមិនមានផលប៉ះពាល់ដល់សុខភាពហើយសម្រាប់ព័ត៌មានលម្អិតបន្ថែមពុកម៉ែបងប្អូនអាចទាក់ទងមកខាងខ្ញុំផ្ទាល់បានដើម្បីសាកសួរព័ត៌មានឲ្យបានលម្អិតចាជ្រើសរើសយកទៅប្រើប្រាស់ឲ្យបានទាន់ពេលវេលាចាព្រោះយើងមិនអាចបរិយាយនៅក្នុងវីដេអូខ្លីនេះអស់ទេអញ្ចឹងតាមរយៈលេខ068 55 30 9 07 26 46 62អរគុណ។